មកដល់នេះគឺស្លាញ់ចង្គីគឺទេសភាពអូស្អាតណាស់ញញុំដូចឋានសួគ៌ចឹងការនឹងពោច្រិនពោញញោមនេះគឺជាទេសភាពធម្មជាតិនៅក្នុងព្រៃសង្ឃសកុមរុក្រវ៉ាន់ខេត្តឧត្តរមានជ័យគឺស្រស់ស្អាតមែនទែនវាលស្មៅញញោមនេះផ្កាតែវាសាទឹកលិចដល់ញញឹមបែរនេះមកវាលនេះគឺស្អាតតែហ្មងខ្ញុំចង់បោះតង់អីមកទស្សនាធម្មជាតិអីហ្នឹងមានទួលស្នេះមានទឹកនេះដើមឈើងប់នេះគឺទឹកវាឡើងដល់លិចស្រស់ប្រងស្ដាប់សំឡេងធម្មជាតិនៅក្នុងព្រៃបាត់នឹងព្រៃជ្រៅបន្តិចខ្ញុំមកចិត្តក្រេបហ្នឹងអញ្ចឹងOh.
ស្អាតណាស់ហើយតបាត់ដើមដើមចឹងសោះស្អាតល្អដើមនោះដើមចឹងសោះនោះស្អាតទៀតយំធំតែទីធ្លានេះចូលប៉ុញញោមរួមគ្នាការពារព្រៃឈើសម្ដេចញាព្រៃអភិរក្សព្រៃឈើទាំងអស់គ្នាyou
ទៅបដ ôi ទឹករហូតញញុំទៅក្នុងទៅក្នុងព្រិចផ្ដៅក្លែងទឹកអាតោដួងចិត្តអាយ៉ាទៅទីទីចុងឈើផុតទីញុំមើលមួយសិនពងលបថតទៅទីបាត់បាត់ហើយបាត់ណា